បាទថ្ងៃនេះគឺដោះកុំព្យូទ័រ Acer មួយគ្រឿងដែលម្ចាស់ប្រកាសថាកុំព្យូទ័រប្រកាសហ្នឹងគឺវាចូលទឹកហើយខ្ញុំដោះមើលគឺឃើញវាមានច្រេះកន្លែងចាស់ហាល់វាហើយលើ board ហ្នឹងក៏ដោះស្នឹមដែរជាងដំបូងខ្ញុំសាកល្បងដោះលាង board របស់វាគាត់ថាធ្លាប់យកទៅឲ្យជាងធ្វើដែរតែគេថាធ្វើអត់កើតចឹងគាត់យកមកឲ្យខ្ញុំគាត់ថាបើធ្វើកើតលក់ចាយ$10 $20ទៅខ្ញុំសាកល្បងដោះលាងហើយពិនិត្យមើលលើ board Sigma របស់វាគឺអត់មានបញ្ហាអីដាច់អីទេចឹងសាកល្បងលាងស្អាតហាលស្ងួតហើយយកមកដោតសាកមើលបាទគឺឃើញភ្លើងចូល board អីធម្មតាបន្ទាប់មកគឺឃើញអេក្រង់ភ្លឺចឹងមានន័យថាយើងសង្ឃឹមថា board របស់វាដំណើរការធម្មតាបន្ទាប់មកខ្ញុំចាប់ hard disk ដាក់ CPU ឲ្យវាចូលវិញគឺវាដំណើរការធម្មតាអញ្ចឹងបានចាប់បញ្ចូលវិញហើយក៏បើកតេស្តម្ដងទៀតគឺដំណើរការដែលរលូនអត់មានបញ្ហាទេអញ្ចឹងកុំព្យូទ័រនេះគឺអត់ខូចទេគឺអាចប្រើប្រាស់បានធម្មតាឡើងវិញ